លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសម្រាប់វីដេអូនេះឆានែលប្លែកប្លែកនឹងលើកយកនៅសុបិនមួយចំនួនដែលប្រសិនបើជាប្រិយមិត្តជាពិសេសនោះគឺនារីៗតែម្ដងយល់សុបិនឃើញរឿងទាំងនេះនោះគេសន្និដ្ឋានថាពួកនាងនឹងមានលៀបហូរចូលជាជាមិនខាន មនុស្សម្នាក់ម្នាក់នៅពេលដែលគេងតែងតែសុបិនឃើញនេះឃើញនោះរហូតក៏ប៉ុន្តែបើនារីសុបិនឃើញរឿងរ៉ាវមួយចំនួនបែបនេះនោះអ្នកនឹងអាចមានលៀបហូរចូលជាជាមិនខានចង់ដឹងទេថាតើសុបិនទាំងនោះគឺជាអ្វីដូច្នេះកុំឲ្យខាតពេលយូរយើងនឹងនាំអារម្មណ៍ប្រិយមិត្តទៅតាមដាននិងដឹងទាំងអស់គ្នាដូចតទៅ ទី 1 នៅពេលដែលអ្នកសុបិនឃើញពស់នោះមានន័យថាក្នុងរយៈពេលនេះអ្នកមិនត្រឹមតែអាចទទួលបានលាភសក្ការៈនោះទេថែមទាំងអាចមានរឿងសិរីមង្គលកើតក្នុងផ្ទះអ្នកថែមទៀតផងសត្វពស់គឺតំណាងឲ្យកូនចៅច្រើនដូច្នេះពេលដែលអ្នកសុបិនឃើញសត្វពស់បែបនេះនោះអ្នកនឹងអាចមានផ្ទៃពស់នៅពេលឆាប់ៗនេះប្រសិនបើអ្នកបានរៀបអាពាហ៍ពិពាហ៍រួច ទី 2 នៅពេលដែលអ្នកសុបិនឃើញអ្នកកំពុងតែដើររកកាបូបលុយនោះមានន័យថានៅពេលថ្មីៗនេះលុយនឹងដើរមករកផ្ទះរបស់អ្នកដល់ខ្លួនឯងដោយឡែកនៅក្នុងការងារអ្នកនឹងអាចឡើងឋានន្តរៈស័ក្តិឬមុខតំណែងនិងប្រាក់ខែជាដើមម្យ៉ាងវិញទៀតអ្នកនឹងរស់ដោយកាន់តែមានសុភមង្គលជាមួយគ្រួសារជាពិសេសក្នុងរយៈពេលនេះ អ្នកនឹងអាចមានផ្ទៃពោះថែមទាំងអាចកាត់បានកូនដែលឆ្លាតវៃថែមទៀតផង ទី 3 នៅពេលដែលអ្នកសុបិនឃើញមានកូនក្មេងជាច្រើនអ្នករត់តាមអ្នកនោះបញ្ជាក់ថាអ្នកចិត្តមានលៀបធំហើយបើអ្នកសុបិនឃើញក្មេងប្រុសប្រសិនបើអ្នកមានផ្ទៃពោះហើយសុបិនឃើញក្មេងប្រុសនោះអ្នកនឹងអាចកាត់បានកូនស្រីតែបើអ្នកសុបិនឃើញក្មេងស្រីនោះអ្នកនឹងអាចកាត់បានកូនប្រុសវិញ បាទនេះគឺជាជំនឿមួយដែលចាស់ចាស់បុរាណគាត់តែងតែជឿមែនទែនទៅលើការយល់សប្តិឃើញរបស់ទាំងបីយ៉ាងនេះហើយនេះមិនប្រកាសថាវាត្រឹមត្រូវទាំងស្រុងនោះទេវាគ្រាន់តែជាការសន្និដ្ឋាននិងការទស្សន៍ទាយតៗគ្នាតែប៉ុណ្ណោះដូច្នេះសង្ឃឹមថាប្រិយមិត្តនឹងទទួលបានលាភសំណាងហូរចូលប្រសិនបើជាអ្នកទាំងអស់គ្នាយល់សប្តិឃើញបែបនេះ